គាត់កាន់ថាអ្នកគ្រូទៅណាអូអ្នកគ្រូមានហៅអេជ្រឿនទេណាអត់ទេគាត់ថាអ្នកគ្រូរហូតអញ្ចឹងសួស្តីប្រិមត្តខ្លះ59ទាំងអស់គ្នាជួយជួយខ្ញុំបាត់តុងនៅក្នុងកម្មវិធីបានដើរបានដឹងរដូវកាលទី2តោះចាំតុងនាំដើរបងមិនចាំបាច់ទេអ្នកទាំងអស់គ្នាមិនមកកន្លែងនេះទេមែនអត់តែជ្រឿនមកកន្លែងនេះរាល់ថ្ងៃមែនត្រឹមក្នុងនាមជាប្រជាពលរដ្ឋធម្មតាតែក្នុងនាមជាជំនួយការរដ្ឋបាលឃុំវ៉ាវតានេះអាចជាចំណុចចាប់ផ្ដើមមុនពេលគាត់ខ្លាចទៅជាមេឃុំដែលជាការងារក្នុងក្តីសម័យរបស់គាត់មែនអត់ណោះខ្ញុំកំពុងតែនិយាយពីគាត់ឆ្លងកាត់បទពិសោធន៍ច្រើនកុសលមុនពេលដែលជ្រឿនទទួលបានការងារជាជំនួយការរដ្ឋបាលឃុំនៅបច្ចុប្បន្នទន្ទឹមនឹងក្មេងស្រីសកលគាត់មួយចំនួនណាបានធ្វើការចំណាក់ស្រុកស្វែងរកការងារឆ្ងាយពីភូមិហើយកាន់តែពិសេសទៀតណាការងារនេះគឺជាផ្លូវការកើតចេញពីការស្ម័គ្រចិត្តរបស់ជ្រឿនកន្លងមកផងដែរអូយហត់ណាស់តោះឈប់សម្រាកផ្លែសិនសម្រាកបានតើបងជ្រឿនណាញ់មានបងប្អូនប៉ុន្មានអ្នកខ្ញុំមានបងប្អូន5នាក់បង5នាក់ចាហើយឯងរៀនបានថ្នាក់ទី man ខ្ញុំរៀនចប់ថ្នាក់ទី12បងពេលរៀនចប់ភ្លាមអូនឯងមិនចូលធ្វើការជំនួយការរដ្ឋបាលឃុំនឹងហ្មងឬក៏ធ្វើការងារអីផ្សេងមុននឹងសិនពេលដែលខ្ញុំចប់ទី12ភ្លាមយើងដឹងច្បាស់ថាយើងអាចទៅបន្តរៀនបញ្ញាបានទេដោយសារតែស្ថានភាពគ្រួសាររបស់យើងដល់ពេលអញ្ចឹងក៏ពេលហ្នឹងគឺគេរើសឲ្យបរៀនជាគ្រូមន្ត្រីសហគមន៍គ្រូមន្ត្រីសហគមន៍ចាមានន័យថាម៉េចគ្រូមន្ត្រីសហគមន៍នឹងគឺមានន័យថាការដែលឧបត្ថម្ភប្រាក់ឧបត្ថម្ភគឺមកពីឃុំហើយឃុំអ្នកបើកប្រាក់ឧបត្ថម្ភជូនយើងកំឡុងពេលហ្នឹងអ្នកដែលជាគ្រូមន្ត្រីដូចខ្ញុំដូចគ្នានឹងគេធ្វើការស្ម័គ្រចិត្តផងមានន័យថាគេធ្វើការស្ម័គ្រចិត្តនៅគម្រោងគណនីភាពសង្គមបាទដល់ពេលអញ្ចឹងគេក៏បបួលយើងទៅធ្វើនឹងដែរដល់ពេលទៅក៏ការងារគណនីភាពសង្គមនឹងគឺយើងអត់ធ្វើជាប់លាប់ទេបងគេមានតាមវត្តរបស់គេហើយយូរយូរទូនធ្វើម្ដងមកដល់ពេលនឹងពេលមួយដែលឃុំនឹងគេដាក់ពាក្យគេឲ្យយើងដាក់គេប្រកាសមានតែគេប្រកាសជ្រើសរើសជំនួយការរដ្ឋបាលឃុំតែពេលអញ្ចឹងពេលដែលគេប្រកាសជ្រើសរើសហ្នឹងក៏មានដែលថាយើងដឹងព័ត៌មានហ្នឹងទៅក៏ចាប់ដើមទៅសួរលោកពូមីឃុំហើយគាត់ក៏អនុញ្ញាតថាយើងអាចមានសមត្ថភាពក្នុងការដាក់ចូលធ្វើបានជំនួយការរដ្ឋបាលឃុំហ្នឹងគេធ្វើអីខ្លះជំនួយការរដ្ឋបាលឃុំមានន័យថាគ្រប់គ្រងឯកសារដែលជាលិខិតចេញឬក៏លិខិតចូលលិខិតអញ្ជើញឬមួយក៏ដែលទូនទីដែលខ្ញុំធ្វើរាល់ថ្ងៃនេះគឺគ្រប់គ្រងអត្រានគរដ្ឋានដែលគេហៅថាសម្បត្តិកំណើតសម្បត្តិមរណភាពនិងសម្បត្តិអាពាហ៍ពិពាហ៍បងហើយចាំយើងស្រីស្អាតចេះទៀតមានបញ្ជីប្រិយភាពហ្នឹងមែននេះល្បីហ្នឹងមែននេះចាអីបងយើងនឹងដោយសារតែពេលដែលយើងធ្វើជាអ្នកស្ម័គ្រចិត្តគម្រោងគណនីភាពសង្គមហ្នឹងគឺយើងចោះគ្រប់ភូមិបាទដល់ពេលអញ្ចឹងប្រជាពលរដ្ឋភាគច្រើនក៏ស្គាល់ពេលដែលគាត់មកសាលាឃុំគឺយើងស្រេចនឹងហ្នឹងដល់ពេលដល់កាត់ភូមិគេស្រែកថាថាម៉េចគាត់អត់មានថាម៉េចទេក៏កាន់ថាអ្នកគ្រូទៅណាអូអ្នកគ្រូមានហៅអេជ្រឿនទេណាអរទេគាត់ថាអ្នកគ្រូរហូតចាអូចេះបងយឺតដល់ម៉ោងគេចាប់ដើមប្រជុំកិច្ចសហគមន៍នៅភូមិហ្នឹងអូតាបងចង់ចូលរួមដែរអូខេបងតាអរគុណឥឡូវនេះជ្រឿននឹងនាំតុងទៅមើលការប្រជុំមួយជាមួយភូមិក្នុងភូមិដើម្បីរំលឹកពីការងារដែលជ្រឿនធ្លាប់ធ្វើពីមុនមកការប្រជុំនេះរៀបចំដោយក្រុមយុវជនជាអ្នកស្ម័គ្រចិត្តគណៈនៃភាពសង្គមហើយគណៈនៃភាពសង្គមគឺជាដំណើរផ្សារភ្ជាប់រវាងប្រជាពលរដ្ឋនិងក្រុមប្រឹក្សារដ្ឋបាលថ្នាក់ក្រោមជាតិដល់កន្លែងប្រជុំតុងបានជួបជាមួយរីណា
រីណានឹងក្រុមការងារជាអ្នករៀបចំការប្រជុំនេះឡើងរីណាទើបតែចូលធ្វើជាអ្នកស្ម័គ្រចិត្តថ្មីថ្មោងដែរទេតែនាងក៏ជាអ្នកភូមិរបស់ជឿនផងដែរអញ្ចឹងរីណាច្បាស់ជារៀនសូត្របានច្រើននៅការងារនេះពីជឿនមិនខានទេចប់ពីការប្រជុំភូមិជឿនបាននាំតង់ទៅមើលសាលាមត្តេយ្យសហគមន៍ដែលនៅក្បែរផ្ទះរបស់ជឿនជាបន្តទៀតហើយនេះហាក់ជាការងារដំបូងរបស់ជឿនដែលជាគ្រូបរិញ្ញាបត្រដល់ក្មេងៗនៅទីនេះហើយវាក៏ជាការងារស្របគ្នាជាអ្នកសម្របសម្រួលគណៈនៃភាពសង្គមខាងលើមិញដែរបរិញ្ញាក្មេងៗអញ្ចឹងមានក្តីសុខម្យ៉ាងដែរតាតែច្បាស់ជាហត់បន្តិចហើយជម្រាបសួរទៅកន្លែងទៅទេចាអរគុណច្រើនបាយបាយហើយខ្ញុំព្រះស្អែកជួយទៀតបាយបាយខ្ញុំមកខាងក្មេងៗដល់ហើយចាបងចង់ក្តិចអឺរីណាទៅណានេះចេញពីសាលាមត្តេយ្យវិញជឿននឹងតុងបានជួបរីណានៅមុខសាលារីណាប្រហែលជាទើបចប់ពីការប្រជុំភូមិមិញហើយថ្ងៃក៏កាន់តែខ្ពស់បែបផាត់បន្តិចហើយអញ្ចឹងមានតំណងគ្នាសម្រាប់តិចសិនមើលយើងចឹងជឿនមួយរីណានៅក្នុងភូមិមួយគ្នាចឹងមានការអីយើងសួរនាំគ្នាបានទេមែនទេចា៎ហើយរីណាប្រកមិញទៅសើជឿនដល់ហើយហើយដើរភាសាគ្នារឿងការងារអីមួយជឿនទេដែរតាបងភាសារឿងអីអឺពេលធ្វើសកម្មភាពអីយើងពភាសាតេតងទៅនឹងគម្រោងដែលយើងធ្វើសកម្មភាពអាយសាសចឹងណាបងចា៎បាទយើងឆ្ងល់អីយើងសួរនឹងចា៎ដោយសារតែរីណាគាត់ចូលគម្រោងគណនីភាពសង្គមនៃអ្នកស្ម័គ្រចិត្តនេះគឺក្រោយខ្ញុំទេបងតែពេលអញ្ចឹងភាគច្រើនខ្ញុំផ្ដល់ខ្ញុំប្រាប់គាត់ទៅលើការទំនាក់ទំនងដែរជាមួយអាជ្ញាធរដែលយើងត្រូវហៅប្រជាពលរដ្ឋហ្នឹងតើហៅម៉េចហើយយើងប្រាប់អាជ្ញាធរថាម៉េចហើយមុនពេលដែលទៅនឹងត្រូវធ្វើម៉េចចាស់ហើយពេលដែលសម្របសម្រួលនឹងគឺការនិយាយស្ដីយើងកុំសូវប្រើភាសាវិកទេយើងអាចនិយាយភាសាតំបន់របស់យើងចាច្រើនពួកពីអីភាគច្រើនប្រជាពលរដ្ឋក៏អត់សូវយល់ហ្មងទេបងភាសាប្រកបទេច្រើនចាបងឯងណាលួចរៀនពីជឿននេះមែនលួចគឺរៀនតែម្ដងរៀនហ្មងចាសម្រាប់គាត់ខ្ញុំរៀនពីគាត់ច្រើនទាំងតំណែងតំណងទាំងការនិយាយស្ដីរៀនពីគាត់ច្រើនអញ្ចឹងបានន័យថាជឿនជា idol របស់រីណាមែនអត់ចាអាយដលហើយចុះជឿនវិញណាគេជា idol របស់ហ្នឹងឯងសម្រាប់ខ្ញុំឥឡូវនេះគឺលោកអ៊ំមេឃុំលោកអ៊ំមេឃុំអញ្ចឹងអនាគតទៅយើងលោកស្រីមេឃុំហីចឹងបើបានអញ្ចឹងក៏ល្អដែរបងអូល្អមែនតើពេលដែលយើងក្មេងៗទាំងអស់គ្នាឲ្យធ្វើការងារហ្នឹងអនុវត្តការងារហ្នឹងបានល្អប្រសើរអញ្ចឹងតោះអានឹងក្តៅទៅញ៉ាំទឹកសិនអីតោះបងចាំទៅទេញ៉ាំមកអញ្ចឹងខ្ញុំជម្រាបលាសិនណាបងបាទអរគុណអូនជម្រាបលាជួបគ្នាថ្ងៃក្រោយហើយនិយាយអញ្ចឹងពូមីងទៅណាហើយឪរបស់ខ្ញុំក៏ទៅស្រូវប្រាំងបងអញ្ចឹងហ្មងហ្មងគាត់មកវិញពេលច្រើនពេលល្ងាចម៉ោង 5:00 ម៉ោង 6:00 ចាបងនៅចាំជួបគាត់តិចសិនណាមកមួយថ្ងៃតើបានជួបគាត់ចាបងហើយនេះតិចក៏មកដល់ហើយដោយសារថ្ងៃនេះគាត់មានបញ្ញាផ្សេងនេះគាត់រវល់ទៅមានប្រជុំដែរបងបានជួបឪពុកជ្រឿនណាមិនខ្វះរឿងជជែកទេអ្នកទាំងអស់គ្នាព្រោះបច្ចុប្បន្នគាត់ជាសមាជិកភូមិដែលធ្វើការយ៉ាងសកម្មជាមួយអាជ្ញាធរក្នុងមូលដ្ឋាននេះអញ្ចឹងតើបានជាកូនស្រីគាត់មោះមុតណាក្នុងការងារសហគមន៍អូតោះចាអូខេតោះចាំចាំទៅខ្ញុំបាយថ្ងៃនាំបងទៅមុនណាពូឬថាពូជាសមាជិកភូមិឯពូ
បាទខ្ញុំជាសមាជិកភូមិអឺសមាជិកភូមិនឹងគេធ្វើការងារអីខ្លះទៅហើយសមាជិកភូមិរាល់ថ្ងៃខ្ញុំធ្វើនិយាយទៅវាច្រើនដែរការងារណាបាទហើយយើងជាសនានិការរបស់ឃុំអូបាទបាទអញ្ចឹងយើងរាល់ពលរដ្ឋមានដែលយើងត្រូវហើយថានៅគ្រប់គ្រងនៅភូមិយើងត្រូវតែមើលថែដូចថាសពហ្មងកាំងពីប្រជាពលរដ្ឋមានក្រប្រមាណមានហូបគ្រប់គ្រាន់ប្រមាណចំណាក់ស្រុកប្រមាណបាទបាទហើយធ្វើមុខរបរអ្វីខ្លះបាទច្រើនដែរយើងនិយាយថាការងារភូមិណាបាទបាទភូមិមានតែដឹងអត់ថាជ្រឿនអាណាគាត់ទៅចង់ធ្វើជាមេឃុំណាបាទណៃរឿងឯងតាមគីទីខាងក្រៅគីមើលមកថាជ្រឿននេះអាចធ្វើមេឃុំបានបាទហើយគេក៏គេចង់ប្រាប់ទូអុយធ្វើណាហើយបើសិនមានថ្ងៃហ្នឹងមែនពូសប្បាយចិត្តអត់សប្បាយលោកបាទសប្បាយព្រោះនៅក្នុងសង្គមរបស់យើងហើយទោះបីយ៉ាងណាក៏យើងបានជួយជាតិបាទថា5ឆ្នាំរងក៏គ្រាន់ដែរបាទនៅក្នុងមហាណាត់ទាំងក្នុងមហាណាត់បាទបើតែធ្វើការនៅក្នុងសាលាឃុំស្រាប់តែជ្រឿនណាអត់ដែលបានជជែកសោះជាមួយពូមេឃុំពីកូនដែរក្នុងអាជីពរបស់គាត់ដែលចង់ខ្លាចជាមេឃុំនោះទេថ្ងៃនេះតុងបានសុំជួបពូមេឃុំហើយក៏ចង់ប្រាប់គាត់ពីរឿងនេះផងដែរវាប្រហែលអាចជួយឲ្យជ្រឿនណាដឹងពីចំណុចល្អរបស់ខ្លួនខ្លះៗបន្ថែមទៀតដើម្បីអាចអភិវឌ្ឍខ្លួនបន្តទៀតបានវាអត់លឿនពេកទេមែនអត់ដែលជ្រឿននឹងនិយាយរឿងនេះជាមួយពូមេឃុំផឹកមិញនេះបានជួបជ្រឿនហើយជ្រឿនបានរៀបរាប់ពីក្តីសម័យរបស់គាត់ច្រើនមែនទែនហើយឥឡូវខ្ញុំកំពុងតែនាំជ្រឿនមកសារភាពប្រាប់លពូថាអនាគតទៅក៏ចង់ខ្លាយទៅជាមេឃុំដោយលពូអញ្ចឹងក៏ទុកលពូដូច idol និមិត្តរូបរបស់គាត់ណាអញ្ចឹងហើយខ្ញុំជឿថាលពូនឹងបើកចិត្តចែករំលែកនៅបទពិសោធន៍របស់លពូតេតងជាមួយនឹងការងារមេឃុំព្រោះជឿថាការងារមេឃុំរបស់លពូនឹងមិនមែនតែចាប់ផ្ដើមថ្ងៃម្សិលមិញម្សិលមួយថ្ងៃគឺឆ្លងកាត់នៅបទពិសោធន៍ជាច្រើនហើយមែនទេលពូបាទបាទអញ្ចឹងចំណុចដែរដើម្បីคลายទៅជាមេឃុំបានទី1វាត្រូវមាន2ចំណុចសំខាន់សំខាន់បាទទី1គឺការចូលរួមការចូលរួមនេះគឺកិច្ចប្រជុំពិសេសគឺការចូលរួមកិច្ចប្រជុំបាទរបស់ថ្នាក់ដឹកនាំដែលបានអញ្ជើញចូលរួមហ្នឹងយើងត្រូវតែលះបង់ពេលវេលាទៅចូលរួមឲ្យបានចំណុចទី2គឺត្រូវមានប្រជាប្រិយភាពជាមួយនឹងប្រជាពលរដ្ឋការប្រជាប្រិយភាពនេះគឺចង់និយាយថាយើងធ្វើអំពើល្អផ្សេងគឺចុះមូលដ្ឋានហើយយើងដាក់ខ្លួនក្នុងនាមយើងជាអ្នកជាកសិករឬក៏អ្នកសាមញ្ញបាទកុំតាំងចិត្តយើងជាចវាយនាយអីអាហ្នឹងអត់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 ទៅរួចទេជាគូការរួមរបស់ថ្នាក់ដឹកនាំគឺចង់បានយុវជនបាទធ្វើជាមេដឹកនាំបាទវាជាការពិតដែលជ្រឿនហ្នឹងត្រូវតែមានការប្រកួតជាមួយក្រុមប្រឹក្សាឃុំរបស់យើងបាទក្រុមប្រឹក្សាឃុំគឺសិតតែប៉ែទាំងអស់ហើយបាទបាទប៉ុន្តែលោកពូនិយាយឥឡូវនេះគឺចង់លើកទៅចិត្តឲ្យជ្រឿននឹងគាត់មាននៅការខិតខំប្រឹងប្រែងដើម្បីយកឈ្នះពួកគាត់បាទអរគុណចាស់លោកពូដែលពីមុនមកខ្ញុំមិនដែលដឹងទេថាសមត្ថភាពរបស់ខ្លួនឯងដែលលោកពូប្រាប់មុននេះថាខ្ញុំអាចនឹងឈានទៅដល់ចំណុចនឹងបាននៅពេលនេះគឺពិតជាអរគុណលោកពូម្ដងទៀតហើយខ្ញុំនឹងខំប្រឹងប្រែងបន្តទៀតដើម្បីឲ្យដល់នៅគោលដៅដែលខ្ញុំរំពឹងទុកបាទអរគុណលោកពូច្រើនបាទសូមជម្រាបលាលោកពូសង្ឃឹមថាបានជួបលោកពូថ្ងៃក្រោយទៀតតោះយើងសំភើបបងដោយសារតែយើងអត់ដែលដឹងថាគាត់គិតបែបនឹងចំពោះយើងអូជ្រឿនបងនៅឃើញសួរមួយទៀតខុំហ៎បានលុយមកពីណាមកចំណាយលើទឹកភ្លើងសម្ភារៈរដ្ឋបាលសំភើបបិចអីអីហ្នឹងអឺខុំទទួលបានថវិកាពីរដ្ឋបាលមួយឆ្នាំ3-400លានជាងបងដូចឆ្នាំនេះគឺបាន700មក
20លានជាងអញ្ចឹងគេបែងចែកជា2ដែលផ្នែកមួយគឺទៅផ្នែកអភិវឌ្ឍភូមិឃុំហ្នឹងមានផ្លូវមានអីហ្នឹងហើយមួយទៀតគឺប្រើប្រាស់នៅក្នុងសេវារដ្ឋបាលប្រាក់ខែរបស់បុគ្គលិកហ្នឹងដែរចា៎ចុះប្រជាពលរដ្ឋមានសិទ្ធិដឹងនៅព័ត៌មានទាំងអស់ហ្នឹងអត់រៀងរាល់ឆ្នាំគឺឃុំតែងតែផ្សព្វផ្សាយថាឃុំទទួលបានថវិកាប៉ុណ្ណាហើយចំណាយទៅលើអីគេខ្លះហើយនឹងបិទផ្សាយនៅសាលាឃុំសាលាក៏មានដែរបងសាលាក៏បិទនៅមណ្ឌលសុខភាពក៏គេបិទដែរអត់ស្ថិតក្នុងវ័យពេញកម្លាំងនឹងឆន្ទៈការងារសហគមន៍របស់ជឿណាវាពិតជាអាចឲ្យគាត់បន្តដំណើរវែងឆ្ងាយលើវិថីការងារថ្នាក់មូលដ្ឋាននេះដូច្នេះការគ្រប់គ្រងការលើកទឹកចិត្តនិងការផ្តល់ឱកាសពីមនុស្សនៅជុំវិញខ្លួនណាគឺជារឿងសំខាន់ជាពិសេសគឺគ្រួសារអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាកម្មវិធីបានដើរបានដឹងរបស់យើងតាំងពីដើមរហូតដល់ចប់ពួកយើងសង្ឃឹមថាបងប្អូនទាំងអស់គ្នាទទួលបាននូវចំណេះដឹងខ្លះៗពីកម្មវិធីរបស់យើងជួបគ្នានៅសប្តាហ៍ក្រោយជាបន្ត